Ta lúc nẹ thọp từ tua xa rư lệnh. Bạp ní. Đài rư tế. Tao vi chiều vậy. Trong đăng châu mơ videoទាំងអស់គ្នា សូមស្វាគមន៍មកកាន់ YouTube និង Facebook Page Ratha នៅក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញលោកអ្នកអំពីសារឬ link មេរោគដែល hacker ព្យាយាមដើម្បីចង់លួចគណនីឬ account អ្វីមួយពីបងប្អូនដើម្បីដឹងថាវាជាសារឬ link ពិតឬមិនពិតបងប្អូនត្រូវចេះមើលសារនោះជាមុនសិនបើសិនសាររបស់ក្រុមហ៊ុន Microsoft បងប្អូនត្រូវមើលខាងក្រោយវាឧទាហរណ៍ទាំងនេះជា email ដែលក្លែងបន្លំដែលគេឲ្យឈ្មោះវាថាជា Phishing email ឬ Phishing link វាជាការព្យាយាម hack យកទិន្នន័យឬគណនីរបស់បងប្អូនបើសិនបងប្អូនចង់ដឹងថាវាជា email ឬ link ពិតប្រាកដសូមបងប្អូនមើលកន្លែងឲ្យច្បាស់សិនមុននឹងចុចលើ link ឬ email ទាំងអស់នោះសំណួរសួរថាហេតុអ្វីបានជាបងប្អូនទទួលបាននៅសារទាំងអស់នោះចម្លើយគឺមកពីបងប្អូនយក email របស់បងប្អូនទៅចុះឈ្មោះនៅលើ website ផ្សេងដែលមិនមែនជា official website ឬការដំឡើងកម្មវិធី crack ផ្សេងនៅលើកុំព្យូទ័ររបស់បងប្អូនតើត្រូវធ្វើដូចម្តេចនៅពេលដែលយើងទទួលបាន phishing email ឬ phishing link ទាំងអស់នោះបងប្អូនអាចធ្វើការ report ឬ block link ទាំងអស់នោះកុំឲ្យវាអាចផ្ញើមកកាន់បងប្អូនទៀតបានតើបងប្អូនយល់យ៉ាងណាដែរចំពោះវីដេអូរបស់ខ្ញុំសូមជួយ comment បញ្ចេញជាយោបល់ដើម្បីជាការកែលម្អវីដេអូរបស់ខ្ញុំផងបាទហើយវីដេអូរបស់ខ្ញុំបាទមានតែប៉ុណ្្នឹងទេសូមអរគុណនៅការទស្សនារបស់បងប្អូនបើសិនបងប្អូនពេញចិត្តនៅវីដេអូរបស់ខ្ញុំសូមកុំភ្លេចចុច follow page subscribe channel របស់ខ្ញុំផងបាទសូមអរគុណសូមជម្រាបលាYou're chilling in the rain. You're some kind of butterfly. Baby, you give me midnight. You whip up my appetite.